សូមជូនរឿងដុកទ័រចម្លែកភាគទី9ដែលជាភាគបញ្ចប់ពេលវេលាមិននៅរងចាំយើងឡើយរយៈពេល1ខែបានឆ្លងផុតទៅហើយតែស្រមោលរបស់ស្រស់ស្រីចេតនានិងអ្នកមីងធីរ៉ាក៏មិនមានដំណឹងអ្វីទាំងអស់ដែរព្រោះក្រោយពេលដែលរ៉ាឌីចេញយន្តហោះទៅផុតទាំងពីរអ្នកមីងមួយក៏វិលត្រឡប់មកប៉ៃលិនវិញដែរម៉ោងប្រហែលជា5ល្ងាចទៅហើយរថយន្តដាក់សិនបានបញ្ជាដោយដៃកម្លោះសង្ហាម្នាក់បានមកឈប់ចំពីមុខផ្ទះរបស់ស្រស់ស្រីរាំងសីដែលជាកំណាន់ចិត្តរបស់គេក្រោយពេលដែលត្រឡប់មកពីព្យាបាលផ្នែកនៅជប៉ុនវិញរ៉ាឌីមានភាពស្រស់សង្ហាជាងមុនព្រមទាំងមើលឃើញដោយពីដើមឡើងវិញហើយអ្នកប្រុសបើកឡានមករករាំងសីរបស់គេតែនៅក្នុងផ្ទះដូចជាស្ងាត់ជ្រងំហាក់ដូចជាគ្មានមនុស្សនៅយ៉ាងដូច្នោះដែរអ្នកចុះទៅលើរថយន្តដើរតម្រង់ទៅផ្ទះលោកពូម្នាក់ដែលនៅក្បែរនោះជាមួយនឹងវេជ្ជាសូមជម្រាបសួរលោកពូខ្ញុំអាចសូមសួរលោកពូបន្តិចបានដែរទេបាទលោកពូម្ចាស់ផ្ទះសម្លឹងមើលកំឡោះយើងតាំងពីលើដល់ក្រោមទៅគាត់ធ្វើមុខញញឹមហើយឆ្លើយទៅវិញភ្លាមលោកក្មួយត្រូវការរកម្ចាស់ផ្ទះនេះមែនទេបាទពិតមែនហើយលោកពូតើលោកពូមានបានដឹងថាអីរ៉ាងស្អីនាងផ្លាស់ផ្ទះទៅទីណាដែរទេបាទអូរឿងនេះពូមិនសូវជាបានដឹងច្បាស់ទេក្មួយនាងបានលក់ផ្ទះនេះហើយឮថាទៅនៅស្រុកបារាំងបាត់ទៅហើយនាងទៅស្រុកបារាំងពិតមែនហើយក្មួយប្រុសឮថានាងទៅនៅប៉ារីសព្រោះទីនោះមានពួកម៉ាក់របស់នាងម្នាក់ហៅនាងទៅនៅជាមួយនឹងគេតែហេតុអីក៏នាងទៅនៅប៉ារីសទៅវិញបានរឿងនឹងពូក៏មិនបានដឹងច្បាស់ដែរតែពួកធ្វើការនៅក្នុងរោងកាសាលប្រចាំពេញវងបាននិយាយថានាងបានទៅដល់ស្រុកបារាំងរួចទៅហើយពូដឹងតែប៉ុណ្ណឹងតែក្មួយរួចចុះក្មួយប្រុសមិនរកកន្លែងសម្រាប់សិនទេបានបណ្ដៃទៅលោកពូខ្ញុំសូមលាលោកពូសិនហើយបានសុខសប្បាយតាមផ្លូវអ្នកប្រុសឡើងឡានបញ្ជាដូចជាហោះសំដៅទៅរោងកាសាលប្រចាំពេញវងដោយនឹកក្នុងចិត្តថាស្រីស្រស់រាំងសីរបស់គេពិតជាទៅតាក់ទងនឹងម៉ាក់ដដាលបានជាមានរឿងដូច្នេះកើតឡើងរថយន្តបានមកដល់ប្រចាំពេញវងសឹងតែមិនទាន់គេចោះដើរចូលទៅយ៉ាងរហ័សជួបជាមួយនឹងថៅកែរោងកាសាដែលមានមាត់ធំកំប៉ោងស្ទុះមកទទួលអ្នកប្រុសយើងយ៉ាងរាក់ទាក់ក្រោយពីសួរសុខទុក្ខគ្នារួចរាល់ហើយអ្នករកចាំនិយាយពីការសំខាន់របស់គេលោកថៅកែតើលោកមានដឹងរឿងហេតុដែលរាំងសៃញ៉ាងលក់ផ្ទះទៅនៅស្រុកបារាំងដែរទេលោកថៅកែមើលមុខគេបន្តិចទើបស្រដីអូរឿងនេះបើខ្ញុំនិយាយទៅសូមរ៉ាឌីឯងកុំខឹងនឹងញ៉ាងណាធ្វើម៉េចបើរឿងនោះវាត្រូវខ្លាយទៅជាបែបនេះទៅហើយលោកថៅកែចាប់ផ្ដើមរៀបរាប់ដំណើររឿងរបស់ស្រីរាំងសៃនិងពីមូលហេតុដែលញ៉ាងត្រូវសម្រេចចិត្តទៅរស់នៅប្រទេសបារាំងការពិតរឿងរ៉ាវទាំងប៉ុន្មាននេះវាបណ្ដាលមកពីស្នេហារវាងនាងនិងលោកម៉ាក់ដោយសារតែការភ្លើតភ្លើនរបស់រាំងសីរំពឹងថានឹងបានទៅរស់នៅសោយសុខនៅប្រទេសអេស្ប៉ាញជាមួយនឹងលោកម៉ាក់នោះហើយដែលធ្វើឲ្យនាងហ៊ានលក់ផ្ទះដើម្បីទៅតាមម៉ាក់តែទីបំផុតនាងត្រូវខកចិត្តទៅវិញដោយម៉ាក់បានរៀបការជាមួយនឹងស្រីជនជាតិគេដូចគ្នាទៅវិញម្ល៉េះហើយអ្វីអ្វីក៏ត្រូវរលាយអស់ដែររឿងនេះប្រហែលជានាងដឹងកំហុសរបស់ខ្លួនហើយទើបសម្រេចចិត្តទៅបារាំងដើម្បីកុំឲ្យជួបមុខប្អូនណារ៉ាឌីបើទោះជាខ្ញុំអង្វរនាងយ៉ាងណាក៏ដោយនាងចេញទៅបារាំងយូរហើយឬបងទេទើបតែទៅបានប្រហែល2ខែជាងតាទើបតែ2ខែជាងទេគេផ្ទូនពាក្យរបស់លោកថៅកែទាំងឆ្ងល់រឿងនឹងវាមិនគួរណាផ្លាស់ប្ដូរទៅជាអញ្ចឹងសោះ
នាងនឹងម៉ាកស្រឡាញ់គ្នាខ្លាំងណាស់ណាមួយត្រូវជាបងប្អូននឹងគ្នាទៀតវារឹតតែចិត្តដិតណាស់ទៀតទៅហើយគេដើរលេងលោលើនឹងគ្នារាល់តែថ្ងៃហ្នឹងលោកថកែតើលោកមានដឹងថាគេទាំងពីរនាក់ស្រឡាញ់គ្នាចាប់តាំងពីកាលណាមកទេអូតាំងពីបាត់លោកប្អូនម្ល៉េះកាលនោះលើថាប្អូនទៅកែបាត់ទៅហើយបន្ទាប់មកថាលោកទៅព្យាបាលនៅជប៉ុនប្រហែលជាមកពីលោកទៅនៅឯកែបបានបាត់ដំណឹងឲ្យសូនមិនដឹងជាយ៉ាងណាទេស្លាប់ឬក៏រស់ទេពួកគេកាន់តែស្រឡាញ់គ្នាថែមទៀតហាក់គ្មានខ្វល់នឹងសុខទុក្ខរបស់លោកសោះទេខ្ញុំមានទាន់ទៅជប៉ុនកាលណាកាលនោះខ្ញុំនៅឯកែបបានចិត្តមួយខែទើបខ្ញុំទៅជប៉ុនណាដឹងអីបងឮតែរឿងសៃនិយាយប្រាប់បងអញ្ចឹងចុះបងមានដឹងថាអ្នកណាមកប្រាប់រឿងសៃថាខ្ញុំទៅជប៉ុនអឺមើលរកនឹកសិនអឺបែបលោកមុនថេតហើយយ៉ាងនៅយប់នោះឃើញពួកគេទាំង3នាក់លោកមុនថេតនិងលោកម៉ាកនិងរឿងសៃសន្ទនាគ្នាពីអីខ្លះទេមួយសន្ទុះក្រោយមកទើបឃើញលោកមុនថេតនឹងគាត់ចេញទៅក្រៅវិញឯរឿងសៃវិញរត់ចូលក្នុងបន្ទប់បាត់ណាអូបើអញ្ចឹងអ្នកឆ្លៃប្រាប់គឺមុនថេតហើយខ្ញុំគិតលៀបបងទៅសិនហើយបានអញ្ជើញអញ្ជើញឧស្សាហ៍មកកំសាន្តលេងនៅទីនេះណាថ្មីបើអត់យ៉ាងស្អីក៏នៅមានអ្នកចម្រៀងប្លែកប្លែកមកកំដរអារម្មណ៍ដែរគេបើឡានចេញពីរោងកសាបណ្ដាក្នុងចិត្តរិះគិតបណ្ដាបើសិនជារាំងស្អីខ្លាំងខ្លាយម្នាក់នោះតើជាស្រីណាតើដែលហ៊ានបន្លំខ្លួនធ្វើជារាំងស្អីរបស់អ្នកនោះទេទេខ្ញុំមិនជឿថាគេហ៊ានបន្លំខ្លួនធ្វើជារាំងស្អីទៅរួចទេហឹមគិតទៅហេតុតែឯងខ្វាក់គេចង់ធ្វើយ៉ាងម៉េចក៏បានគេមកដល់ផ្ទះរបស់មុនថេតតែប្រពន្ធមុនថេតថាទៅធ្វើការបាត់ហើយគេចេញឡានវឹងទៅកន្លែងធ្វើការទើបតែលោកតារាប៉ុណ្ណោះដែលគាត់និយាយរឿងរ៉ាវសពគ្រប់ប្រាប់រ៉ាឌីតែគាត់មិនបានបញ្ជាក់ថាមកពីស្រីរាំងសៃមិនព្រមទៅទើបបានជាមុនថេតរកគេឲ្យបន្លំធ្វើជារាំងសៃរ៉ាឌីនឹកឡើងក្តៅនឹងមុនថេតណាស់ដែលហ៊ានបោកប្រាស់ចិត្តពង្វក់អារម្មណ៍គេដោយយកស្រីផ្សេងចំនួនស្រីរាំងសៃរបស់គេទៅវិញគេនិយាយឡើងដោយកំហឹងបងតារាបងចាំមើលណាខ្ញុំនឹងស្កាត់ជប់អង្កថេដោយបានហើយសួរវាឲ្យដឹងរឿងថាហេតុអីក៏វាហ៊ានបោកប្រាស់ចិត្តខ្ញុំយ៉ាងនេះហើយមីស្រីល្អធន់អន់នឹងទៀតវាមិនប្រកាច់ប្រកិនយ៉ាងម៉េចដែរក៏សុកចិត្តដើរតួតាមអង្កថេប្រាប់ប្រហែលជាទឹកលុយដល់ហើយមើលតែទេប្អូនរ៉ាឌីមុនថេនគ្មាននិយាយជួលនាងទេតាមបងសង្កេតមើលទៅនាងស្ម័គ្រចិត្តជួយប្អូនតែម្ដងវាមិនដែលទេបងបើខ្ញុំនឹងរៀងស្អីគេនឹងយើងមិនដែលបានស្គាល់គ្នាផងនោះបើមិនជួលដល់ថ្លៃមិនមែនសុខចិត្តធ្វើអញ្ចឹងនោះទេខ្ញុំនៅអង្គុយរង់ចាំនៅទីនេះឲ្យទាល់តែជួបអាកថេតគេក្តៅណាស់នរៈងើបឈរដើរចុះដើរឡើងពេញក្នុងការិយាល័យរបស់មន្ថេតគេនឹកថាបើមន្ថេតមកដល់នឹងវាក៏ជួបគេមិនខានហើយបើតាមចិត្តក្តៅគេនឹងប្រមាន2-3ដៃឲ្យរៀងកុំឲ្យដើរបោកប្រាស់ចិត្តគេដូចនេះទៀតមន្ថេតរៀបមកដល់បន្ទប់ទៅហើយលោកតារារត់មកដល់ទាន់ក៏ខាត់ហើយនិយាយប្រាប់មន្ថេតកុំឲ្យទៅជួបមុខរ៉ាឌីនៅចាំក្នុងបន្ទប់ហើយឲ្យគេកិច្ចពីរ៉ាឌីមួយរយៈសិនទៅព្រោះគេកំពុងតែខឹងនឹងមន្ថេតខ្លាំងណាស់មន្ថេតគ្រាន់តែលើភ្លាមកិច្ចត្រីចេញពីការិយាល័យចេញយ៉ាងលឿនទៅផ្ទះហើយប្រាប់ប្រពន្ធថាទៅកំពុងសោមតាមពិតគេទៅពួនឲ្យផ្ទះរបស់ពួកម៉ាក់គេម្នាក់ទៀតសោះ3ថ្ងៃហើយដែលរ៉ាឌីស្កាត់ជួបមន្ថេតមិនឃើញសោះគេក្តៅណាស់កំហឹងរឹតតែផ្ទុះងុំខ្លាំងឡើងការពូនរបស់មន្ថេតធ្វើនរៈជឿជាក់ថា
មិនថេតរុំដៃជាមួយនារីម្នាក់ដើម្បីបំបែកសេចក្តីស្នេហារបស់គេជាមួយនឹងរាងស្រីគេឆ្ងល់ថាតើមិនថេតធ្វើនេះដើម្បីអ្វីទៅគេយល់ថាបើសិនជាមិនថេតមិនទៅយកស្រីណាមកជំនួសស្រីរាងស្រីរបស់គេទេប្រកាសជារាងស្រីមិនបែកចិត្តពីគេទៅស្រឡាញ់មកឡើយនឹងបែកចិត្តដោយសារតែគេទៅជប៉ុនមិនព្រមប្រាប់នាងគេខំតាមរកមិនថេតពួកវីថ្ងៃនេះជាថ្ងៃទី6ដែលគេបានត្រឡប់មកដល់មាតុភូមិវិញរ៉ាឌីបើឡានយ៉ាងលឿនសំដៅទៅក្រុមហ៊ុនផលិតកម្មចាស់របស់គេថៅកែកុនសប្បាយចិត្តណាស់ដោយបានរ៉ាឌីមកថតដើម្បីបញ្ចប់រឿងមុនដែលមិនទាន់ចប់ផងក៏រ៉ាឌីទទួលគ្រោះថ្នាក់តែគេនិយាយថាមិនទាន់ចូលថតទេនៅរ៉ាដយ៉ាងលឿនសំដៅទៅជួបលោករ៉ាវុនរ៉ាវុនអាលោកងនេះមកដល់ពីអង្ការមិនឲ្យគ្នាដឹងផងលោកងឯងចូលមកថតវិញហើយណាមិនទាន់ទេគ្នាមិនចង់ជួបលោកងមួយផ្លែតមានរឿងអីហ៎ម៉ូរ៉ាឌីអង្គុយលេងក្នុងសួនច្បារវិញអាកាសធាតុល្អណាស់អឺមិត្តទាំងពីរក៏នាំគ្នាមកអង្គុយលេងក្នុងសួនច្បារអង្គុយស្រួលបួលហើយរ៉ាឌីក៏និយាយឡើងរាវុធការដែលគ្នាឡើងយន្តហោះក្រែងឯងនឹងជួយដំណើរគ្នាទៅដែរមែនទេអឺគ្នាជួយទៅមែនហើយវាយ៉ាងម៉េចឯងមានចាប់អារម្មណ៍ទៅលើបុប្ផាដែលប្លែកដែលច្រៀងនៅក្នុងកសាននោះទេអូឯងបែបចាប់អារម្មណ៍ពីបុប្ផាចម្លែកនោះឬបុប្ផាចម្លែកយ៉ាងម៉េចអូឯងពិតជាមិនដឹងមែនណែយប់ដែលនាងរាំងស្រីត្រូវច្រៀងនោះមិនដឹងយ៉ាងម៉េចទេស្រាប់តែមិនឃើញមកច្រៀងរួចចេញនារីឯណាផ្សេងទៅវិញលបងឌីអើយថានាងស្រីនោះស្អាតនាងស្រីនោះរឹតតែស្អាតទៀតម្យ៉ាងម្នាក់ទេតែបើគុណយូរយូរទៅនាងស្រីម្នាក់នឹងរឹតតែស្អាតជាងរាំងស្រីរបស់ឯងអូហើយយ៉ាងម៉េចហ្នឹងតែបើរាំងស្រីមិនឈប់ច្រៀងបើអញ្ចឹងយប់នោះមិនមែនជារាំងស្រីទេឬដែលចេញមកច្រៀងនោះអឺមែនហ្នឹងតែសម្លេងស្រីនឹងពីរោះណាស់ស្ដាប់មួយផ្លែតល្មមថារាំងស្រីដែរមែនទេរវត់ងក់ក្បាលយល់ស្របតាមរ៉ាឌីគេមិននិយាយរឿងរ៉ាវរបស់គេនៅកែបឲ្យរវត់ស្ដាប់ទេមួយសន្ទុះក្រោយមកគេលារវត់ទៅវិញតែប៉ុណ្ណេះច្បាស់ហើយគឺមិនថេតបកប្រាស់គេទាំងស្រស់អាងតែគេខ្វាក់ភ្នែកថ្ងៃនេះដាក់សិនដល់ស្រស់សង្ហាបញ្ជាដោយកំឡោះសង្ហារ៉ាឌីបើលឿនដោយព្យុះសំដៅទៅទីក្រុងកែបទឹកមុខគេបង្កប់នូវភាពស្រពាប់ស្រពូនគេនៅតែក្តៅចិត្តនឹងមន្ថេតនឹងនារីចងរៃនោះណាស់គេមិនបង្អង់ឈប់នៅទីណាទេទិសដៅរបស់គេដែលសំខាន់គឺវិឡារបស់គេតែម្ដងគេយល់ថាមានតែប្តីប្រពន្ធអំឋានទេដែលនិយាយការពិតប្រាប់គេមកដល់ភ្លាមអំឋាននិងប្រពន្ធស្ទុះចេញមកទទួលអ្នកប្រុសដោយអំណរអ្នកប្រុសអ្នកប្រុសរ៉ាឌីអំអំខ្ញុំនឹកអំណាស់អំសុខសប្បាយទេឬបានក្មួយអំសុខទុក្ខជាធម្មតាទៅហើយអំគិតតែពីអ្នកប្រុសនោះណាអំទាំងពីរឈប់ភ័យព្រួយលំបាកចិត្តដោយសារខ្ញុំទៀតទៅណាពួកគាត់រីករាយណាស់គេទាំងបីបណ្ដើរគ្នាមកនិយាយក្នុងបន្ទប់សាឡុងអំថានខ្ញុំសប្បាយចិត្តណាស់ដោយខ្ញុំបានភ្លឺភ្នែកវិញហើយតែខ្ញុំមិនសប្បាយចិត្តដែរដោយសារអ្វីទៅអ្នកប្រុសអំថានសួរដោយសារតាមរករាំងស័យមិនឃើញណាមើលអំទាំងពីរនិយាយការពិតប្រាប់ខ្ញុំស្ដាប់មកមើលតើនាងស្រីនោះយ៉ាងម៉េចបានជាមកដល់ទូបន្លំធ្វើជារាំងស័យរបស់ខ្ញុំដើម្បីបំផន់ភ្នែកយ៉ាងនេះអំទាំងពីរលេបទឹកមកអឹកអឹកមិនទាន់ហ៊ាននិយាយឃើញដូច្នេះរ៉ាឌីក៏និយាយថាអំទាំងពីរខ្ញុំស្រឡាញ់អំដូចជាឪពុកម្ដាយបង្កើតរបស់ខ្ញុំពេលធំដឹងក្តីខ្ញុំឃើញតែអំអំទាំងពីរដែលនៅថ្នាក់ថ្នមខ្ញុំកាលពីមុនទោះបីជាគេចង់បកប្រាស់ខ្ញុំយ៉ាងណាក៏ខ្ញុំមិនដឹងដែរ
ខ្ញុំគ្រាន់តែតុក្កតាមួយដែលចេះតែយល់ដឹងតាមគេប៉ុណ្ណោះឥឡូវនេះខ្ញុំភ្លឺផ្នែកហើយខ្ញុំត្រូវទៅដឹងការពិតណាស់និយាយមកកុំលាក់លៀមនឹងខ្ញុំអីសោះបើអមណិតនឹងស្រឡាញ់ខ្ញុំមែនអ្នកប្រុសរឿងនេះលោកក្មួយមិនថេតហាមដាច់ខាតកុំឲ្យនិយាយប្រាប់អ្នកប្រុសណាពីមុនមិនឲ្យខ្ញុំដឹងព្រោះងើបភ្នែកតែឥឡូវខ្ញុំភ្លឺភ្នែកហើយខ្ញុំត្រូវទៅយល់ដឹងពីអ្វីអ្វីទាំងអស់ដែលបំផន់ខ្ញុំណាអមឋាននិយាយរៀបរាប់ពីការរស់នៅស្រីទាំងពីរនាក់ឲ្យរ៉ាឌីស្ដាប់រួចគាត់បញ្ជាក់ថាអ្នកប្រុសខ្ញុំអាណិតយ៉ាងតូចនឹងណាសុភាពរៀបសាររំទុំតាដោយសារតែកាយវិការស្និទ្ធស្នាលនិងភាពថ្នាក់ថ្នមរំទាំងសម្ដីរបស់អ្នកប្រុសនឹងហើយទើបបណ្ដាលឲ្យយ៉ាងតូចនឹងធ្លាក់ទៅក្នុងទុកព្រួយណាហើយបើស្រីម្ដាយមិញនោះវិញចាំជាស្រីមានលក្ខទាំងដើរទាំងដេកទាំងហូបចុកកុំឲ្យតែលឺសម្រាប់អីបន្តិចខ្ញុំក៏ទៅគាត់ទ្រាំនឹងភាពស្ងប់ស្ងៀមអញ្ចឹងទៅកាត់ហើយនរៈហោះចិត្តក្រវីក្បាលគេនិយាយថាគិតទៅអាងតឯងខ្វាក់គេចង់បោកប្រាស់ថាម៉េចក៏ចេះតែបានដែរអត់មានដឹងទេស្រីនឹងឈ្មោះអ្វីនាងឈ្មោះចេតនាតែអ្នកស្រីម្ដាយមិញមិនដឹងជាឈ្មោះអីទេអ្នកប្រុសរ៉ាឌីអើយខ្ញុំសានខ្លោចចិត្តយប់មួយនោះខ្ញុំឮគាត់នឹងក្មួយស្រីនិយាយគ្នារអ៊ូរអ៊ូហើយនាងភ្នែកយំទាំងពីរអ្នកម្ដាយមិញនឹងក្មួយណាគេមានរឿងអីទៅដល់ឋានៈជាយំដាក់គ្នាអញ្ចឹងអមឋាននិយាយតាមពាក្យម្ដាយមិញនឹងក្មួយយំរៀបរាប់ដាក់គ្នាគាត់បញ្ជាក់បន្ថែមថាអ្នកស្រីជាម្ដាយមិញនោះគាត់និយាយថាគាត់ស្ដាយណាស់មិនគួរណានឹងអាណិតអ្នកប្រុសរហូតបណ្ដោយឲ្យក្មួយស្រីរបស់គាត់មកដើរទួបន្លំបំផន់អ្នកប្រុសអញ្ចឹងទេទីបំផន់កាន់តែអាណិតអាសូរបានធ្វើឲ្យក្មួយស្រីរបស់គាត់ធ្លាក់ខ្លួនលង់ក្នុងអណ្ដងស្នេហ៍មួយដែលជ្រៅអញ្ចឹងសោះអូគាត់ថាអញ្ចឹងឬបានគាត់ថាអញ្ចឹងមែនអមស្រីប្រពន្ធអមឋាននិយាយបន្ថែមគាត់ភ័យអើយភ័យយប់ដែលអ្នកប្រុសនិងនាងនៅក្នុងបន្ទប់ជាមួយគ្នាយូរពេកអមឮគាត់និយាយប្រាប់នាងក្មួយនឹងថាបើត្រឹមតែកាត់ទុកដែលនៅក្នុងក្តីស្រមៃនោះវានឹងអាចឲ្យគាត់រងាប់នៅវប្បនិសារីនៅពេលដែលអ្នកប្រុសទៅជប៉ុនហើយគាត់នឹងទៅបៃលិនបានតែបើក្មួយគាត់ជ្រុលជ្រុះជាមួយអ្នកប្រុសគាត់ត្រូវតែស្លាប់ដើម្បីកុំឲ្យឃើញភាពសោកសង្រេងទុកព្រួយរបស់ក្មួយស្រីគាត់ណាគិតគិតទៅគេអាណិតខ្ញុំណាស់ណាបែរមកខ្ញុំវិញគេជួយជ្រុំជ្រែងខ្ញុំនឹងចេតនាដែលជួយខ្ញុំយ៉ាងពេញទំហឹងយ៉ាងនេះខ្ញុំស្ដាយណាស់ស្ដាយមិនគួរណាមានគំនិតខឹងចំពោះគេទាំងបីអ្នកសោះអមខ្ញុំគិតទៅរកនាងនៅបៃលិនហើយយីទៅរកឯណាឃើញទៅបើណាប្រុសមិនដែលទៅបៃលិនផងណាអូមែនហើយអមឋានអយ្យបលណាប្រុសទៅរកក្មួយមិនថេតទៅឃើញផ្ទះនាងតូចនឹងមិញនាងហើយតែខ្ញុំមិនដែលបានជួបមិនថេតទេវាភ័យខ្លាចខ្ញុំវាយវារហូតគេចលែងហ៊ានជួបពួកខ្ញុំរហូតប្រកាសនោះខ្ញុំគ្រាន់តែដឹងថាវានាំគ្នាមកបន្លំធ្វើជារាំងសៃភ្លាមខ្ញុំខឹងដាច់ក្បាលដាច់កន្ទុយទៅហើយហើយខ្ញុំនឹងប្រុងដាក់វាម្ដងឲ្យរៀងកុំឲ្យវាប៉ិនដើរបោកប្រាស់ខ្ញុំទៀតតែការប៉ិនការប៉ិនគឺរាំងសៃរបស់អ្នកប្រុសគេក្បត់ចិត្តអ្នកប្រុសគេមិនព្រមមកជប់នឹងអ្នកប្រុសទៅមួយមិនថេតជាអ្នកផ្ដាំគំនិតណាខ្ញុំវល់គូអស់ហើយហាក់ដូចជាធ្ងន់ក្បាលដូចជាកំពុងអប់ទុកមួយយ៉ាងធ្ងន់មកថាជាប់នឹងទ្រង់គេស្រមៃនឹកដល់ពាក្យសម្ដីរបស់ស្រីដែលនិយាយមកកាន់គេថានាងជាបុប្ផាដែលដុះនៅឆ្ងាយពីទីក្រុងមែននាងជានារីផបៃលិនវាពិតជាឆ្ងាយពីទីក្រុងមែនហើយគេស្ទុះចូលទៅក្នុងបន្ទប់របស់គេបើកថតទូ
ហាក់រាវរករបស់អ្វីមួយមួយស្របក្រោយមកគេយកប្រអប់មួយតូចធ្វើអំពីប្រាក់ទំហំប៉ុនបាតដៃយកមកបើកមើលនោះខ្យងសមុទ្រមួយដែលមានពណ៌ល្អនិងផ្កាព្រៃភ្នំដែលធ្លាប់មានពណ៌ក្រហមស្រស់តែឥឡូវបានប្រែទៅជាក្រៀមទៅហើយដែលស្រីបានប្រគល់ឲ្យគេគេនឹកឃើញគ្រប់អនុស្សាវរីយ៍ទាំងឡាយរវាងគេនិងនាងនរៈចូលទៅក្នុងបន្ទប់របស់ស្រីស្រស់ដែលធ្លាប់សំណាក់គេស្ទើរទៅយកផាហុំពណ៌ក្រហមរបស់ស្រីមកមើលមកអោបថាបក្លិនស្រីនៅថ្មីថ្មីហាក់ដូចជាមិនទាន់រំលងបាន5ខែគេនៅអង្គុយច្រងុកសិញ្ជឹងគិតរហូតចំណូប៉ៃលិនស្អែកឡើងតាមផ្លូវជាតិលេខ4នរៈបានបញ្ជាដាក់សុនលឿនស្លាវតម្រង់ទៅបោះប៉ៃលិនតែមុននឹងចេញដំណើរគេបានទៅរកមន្ថេតដែរតែមន្ថេតនៅតែកិច្ចខ្លាចនរៈមិនទាន់បាត់ខឹងគេនៅតែកិច្ចមុខពីរ៉ាឌីដាដាកំឡោះសង្ហាបញ្ជារថយន្តមណ្ដាអារម្មណ៍មណ្ដាត្រសែទៅរកស្រីចេតនាដែលគេមិនដែលស្គាល់មុខគេហាក់ដូចជាមានអារម្មណ៍ប្លែកប្លែកពេលដែលគេនឹកដល់ស្រីម្ដងម្ដងគេចង់ឃើញរង្វង់ភ័ក្ររបស់ស្រីដែលមានចិត្តមេត្តាធម៌មកលើគេណាស់គេឈប់តែបរិភោគអាហារថ្ងៃត្រង់នៅក្នុងភោជនីយដ្ឋានអេពូសាតប៉ុណ្ណោះរួចហើយគេក៏បំបោលយានវិទ្យាសាស្ត្ររបស់គេទៅមុខទៀតម៉ោង6ល្ងាចគេមកដល់ក្នុងទីប្រជុំជនស្រុករតនមណ្ឌលដែលគេតែងតែចំណាំហៅថាបោះប៉ៃលិនគេសម្រាកនៅសន្តាគារអេទីរួមខេត្តបោះប៉ៃលិនព្រឹកឡើងនរៈបញ្ជាយានសម្ដៅទៅលោកតាឌីគេយល់ថាចាស់ទុំទាំងឡាយនៅក្នុងវត្តរមែងតែងតែស្គាល់ម្ដាយមីងនិងក្មួយនោះហើយមែនក្រោយពីសួរនាំចុះឡើងពីមូលហេតុដែលកំឡោះសង្ហាសួររកស្រីចេតនារួចមកលោកតាអាចារ្យក៏និយាយថាចៅប្រុសអ្នកស្រីធេរានោះគាត់តាំងតែងណាស់គាត់មិនដែលចូលចិត្តឲ្យប្រុសឈ្មោលចូលចេញរញ៉េរញ៉ៃផ្ទះគាត់ទេតែនេះប្រហែលជានិស័យរបស់ចៅហើយបានចិត្តធ្វើឲ្យគាត់មានសណ្ឋានចិត្តអាណិតអាសូរចំពោះចៅដែលជាអ្នកដតីយ៉ាងនេះណាបានលោកតាខ្ញុំមិនអាចបំភ្លេចនូវបការគុណរបស់អ្នកស្រីនិងក្មួយស្រីគាត់ដែលខ្ញុំទៅរកគាត់នេះដើម្បីចង់ស្គាល់មុខរបស់គាត់ណាលូតាលូតាក៏ចង្អុលបង្ហាញប្រាប់ពីផ្ទះរបស់នាមិញធីរ៉ាដោយគាត់បញ្ជាក់ថាអ្នកស្រីបើគាត់មិនអញ្ជើញមកវត្តទេគាត់និមន្តលោកទៅសង្ឃទាននៅឯផ្ទះរបស់គាត់ហើយតាទៅធ្វើជាអាចារ្យរាល់ពេលណាតែបានជាស្គាល់ផ្ទះគាត់យ៉ាងច្បាស់នេះនោះនៅរកក្រោយពីលាលូតាអាចារ្យហើយគេក៏បញ្ជាយានដាក់សិនរបស់គេតម្រង់ទៅផ្ទះនាមិញធីរ៉ាតាមការចង្អុលបង្ហាញប្រាប់របស់លូតាអាចារ្យនរៈចុះពីឡានទៅអង្រុនកណ្ដឹងមួយស្របក់លេចអំចំណាស់ម្នាក់ចេញមកគាត់ភ្ញាក់នឹងកំឡោះចម្លែកដល់សង្ហានេះណាស់តាមមើលទៅរូបរាងដូចជាមិនមែនជាអ្នកស្រុកប៉ៃលិនអ្នកប្រុសអញ្ជើញមករកនរណាដែរអំខ្ញុំចង់ជួបនឹងនាមិញធីរ៉ាព្រមទាំងក្មួយស្រីចេតនាតាពួកគាត់នៅទេអូអ្នកស្រីគាត់ទៅជួបកងសែត្បូងឯផ្សារបាត់ដំបងហើយនៅតែស្រីតូចទេពាក្យស្រីតូចគេសង្ស័យប្រហែលជាស្រីចេតនាហើយនៅពេលទន្ទឹមនឹងនោះសំឡេងហ្គីតាបានលាន់ឡើងចេញពីចម្រៀងផ្ទះព្រមទាំងសំឡេងច្រៀងរហឹមលេងឡំនឹងចង្វាក់ភ្លេងគេធ្វើភ្នែកស្លើសញ្ជឹងសញ្ជប់ទៅរកប្រភពនៃសំឡេងតន្ត្រីគេដើរដូចជាមនុស្សវង្វេងវិញ្ញាណដែលគេអំស្រីអ្នកបម្រើចេញពីផ្លូវគេអំយើងគាត់ហាក់ដូចជាភ្លឹកភ្លាំងនៅក្រោមដើមស្វាយធំមួយនៃចំហៀងផ្ទះនារីម្នាក់សក់វែងអន្លាយកំពុងតែអង្គុយអន់តាដោយច្រៀង
រហឹមរហឹមផងស្រីច្រៀងបាត់រាត្រីស្ងាត់សូនរាត្រីស្ងាត់សូនអូននៅឯកាស្នេហាប្រតៅនៅតែលប់លន់ចិត្តអូនរែងកង្វល់ខ្វល់ដល់ស្នេហ៍អូនមើលចន្ទ្រារះលើមេឃារងាដួងចិត្តរន្ធត់កាយាអូអូវាសនាផ្កាស្រពោនសូមផ្ញើចម្រៀងច្រៀងលោមប្រឡំវាយោរំភើយសូមផ្ញើចម្រៀងដល់ត្រានត្រាយស្បាយអរ៉ាយប់កាន់តែជ្រៅធ្លាប់គេងកាយផ្លូវបើថ្នមលោមស្នាខែរះភ្លឺថ្លាអោអោក្តីស្នេហាខ្ញុំអើយស្រីបញ្ចប់ចម្រៀងដោយសំឡេងញ័រញ័ររួចក្រាបក្បាលទៅលើគីតាដែលយំសសឹកអាណិតខ្លួនយ៉ាងសង្វេគភាពអស់ទាំងនេះធ្វើអារម្មណ៍របស់នរៈរន្ធត់ក្នុងចិត្តយ៉ាងខ្លាំងគេដើរទៅចាំស្មារបស់នាងទាំងឲ្យងើបមុខឡើងហើយសម្លឹងឲ្យចាំស្រីស្រីចេតនាហាក់ដូចជាក្នុងចិត្តនឹងដៃរបស់បរោះដែលបានប៉ះសាច់ស្រីយ៉ាងនេះនាងមើលចាំគឺជារ៉ាឌីទេដែលបានប៉ះពាល់សាច់របស់ស្រីគេជាបរោះទី1របស់នាងស្រីចេតនាងើបភ័ក្រឡើងប៉ះនឹងរវងមុខដ៏ស្រស់ស្រទន់របស់រ៉ាឌីដែលកំពុងញញឹមមរកនាងស្រីថ្លៃរំភើបណាស់នាងអទានដោយអំណរហាក់ដូចជាខ្លួនឯងជារាំងស្រីពីមុនបងបងរ៉ាឌីអូស្រីនឹកឃើញឡើងវិញលោករ៉ាឌីលោកជាហើយនឹងលោកអញ្ជើញមកវិញពីថ្ងៃណាមករ៉ាឌីញញឹមហើយដាក់ខ្លួនពីលើបងថ្មប្រោបនឹងស្រីចេតនាចេតនាបងមិនចង់លើពាក្យលោករ៉ាឌីទេបងចង់ឲ្យអូនហៅបងថាបងរ៉ាឌីរហូតណាស្រីអន់មុខចុះដោយអៀនព្រៀនរឿងអស់ទៅនេះជាកំណត់របស់បងមិនទេទេនាទីរបស់ខ្ញុំបានបញ្ចប់ហើយខ្ញុំអន់ណាស់ដែលលោកបានជាភ្នែកនិងជាមុខមាត់ឡើងវិញដូចនេះអូនចេតនាមិនទេត្រូវជាអ្វីនឹងអូនចាស់គាត់និងគ្រូសាស្ត្ររបស់ខ្ញុំរាប់អានគ្នាយ៉ាងជិតស្និទ្ធដូចជាគ្រូសាស្ត្រតែមួយបើនិយាយចំទៅគាត់ជាបងធំរបស់ខ្ញុំតែម្ដងអូមន្តេតជាបងធំរបស់អូនចាស់លោកបើអញ្ចឹងបានន័យថាមន្តេតក៏ជាបងថ្លៃរបស់បងដែរណាអូនចេតនាស្រីនៅស្ងៀមមិនស្ដីស្រីអន់មុខចុះយកជើងឈូសដីលេងដើម្បីកំឲ្យរំភើពេករ៉ាឌីទាញប្រានស្រីថ្លៃឲ្យប្តីក្បាលមកលើស្មាគេរួចគេនិយាយថាចេតនាពីការមកដល់ដំបងបងសែនក្ដៅនិងមន្តេតក្ដៅនឹងស្រីចង្រៃមួយរូបដែលមកដាតួកុហកជារាំងសៃរបស់បងឥឡូវការពិតបងរកឃើញហើយរាំងសៃមិនមែនជារបស់បងទេស្រីស្នេហ៍របស់បងជាចេតនាបបផាយចម្លែកដែលដោះនៅឯនាយជាដែរនោះណានាងស្រីមិនឆ្លើយទេតែក្នុងពោះសែនរំភើបរកទីបំផុតគ្មាននាងមិនដឹកស្មានថាស្នេហាក្នុងការស្រមៃរបស់នាងខ្លាចជាការពិតអញ្ចឹងសោះមិនលឺស្រីឆ្លើយតបនរៈយើងចាប់ផ្ងើចង្ការស្រីឡើងហើយអន្តើភៈនាងយ៉ាងវក់វីទៅគេនិយាយខ្សឹបខ្សឹបដាក់ក្នុងទ្វារនាងចេតនាបងសែនស្រឡាញ់និងអាណិតអូនណាប្រហែលជានិស័យរបស់ជើងហើយទើបបណ្ដាលឲ្យអូនមានចិត្តអាណិតបងយ៉ាងដូចនេះចេតនាបងមិនភ្លេចទេនៅអនុស្សាវរីយ៍ទាំងឡាយដែលយើងបានសាងជាមួយគ្នាជាពិសេសនៅថ្ងៃដែលយើងទៅលេងទឹកឈូដែលអូនស៊ូបដូរស្លាប់ព្រោះជាមួយបងនោះណាបងនេះអូនអន់ណាស់ដែលបងប្រណីដល់ស្នេហ៍ដែលអត់ណៃរបស់អូនណាសូមបងអាណិតអូនផងគេនិយាយគ្នាយ៉ាងល្អល្អផ្អែមល្ហែមគេមិនដឹងថានៅពីក្រោយគេគឺជាអ្នកមិញធារ៉ាដែលកំពុងតែឈរញញឹមយ៉ាងសប្បាយរីករាយឡើយតោះបងយើងចូលទៅក្នុងផ្ទះវិញណានឹងហើយអូន
នរគិស្មាស្រីបំបែកខ្លួនងាកក្រោយហាក់ដូចជាជន់ហ្វ្រាំងអញ្ចឹងនមិញធារាដែលមានចិត្តសប្បុរសធម៌ញញឹមមរកេទាំងពីរទាំងរលិញរលងទឹកភ្នែកដែលក្តីត្រេកអរហួសប្រមាណនមិញរ៉េឌីហៅគាត់ដោយរំភើបគេស្ទុះទៅចាប់ដៃគាត់ចូលមកអបជាប់នឹងដើមទ្រូងក្មួយមនុស្សស្មានសោះថាមាននមិញមួយដែលមានចិត្តអាណិតអាសូរចំពោះក្មួយដូចនេះទេពីថ្ងៃនេះទៅសូមនមិញមេត្តាឲ្យក្មួយបានជាប់ជាសាច់ឈាមរបស់នមិញផងរ៉េឌីម៉ាក់មិញអនណាស់ដោយពួកឯងទាំងពីរបានជួបគ្នាដោយក្តីប្រាថ្នាដែលម៉ាក់មិញបានព្រះសពថ្ងៃម៉ាក់មិញនឹងរៀបការឲ្យកូនទាំងពីរនៅក្នុងពេលឆាប់ៗនេះគេទាំងពីរញញឹមដាក់គ្នាយ៉ាងរីករាយគេសម្លឹងរកគ្នាជជែកគ្នាក្នុងន័យស្នេហ៍យ៉ាងល្អល្អឿនគ្មានចំណាយ7ថ្ងៃកន្លងមករស់មង្គលការយ៉ាងធំដើម្បីអណ្ដាយបានផុសឡើងនៅមុខផ្ទះរបស់អ្នកស្រីធីរ៉ាគឺជាពិធីអាពាហ៍ពិពាហ៍របស់តារាភាពយន្តដ៏ល្បីនៃកំឡោះសោមសារ៉ាឌីនិងកូឡាប៉ៃលិនញ៉ាងចេតនាភ្ញៀវចូលរួមយ៉ាងកក្រឹកកក្រែងនិងយ៉ាងកក់កល់មកតាំងពីក្រុងភ្នំពេញនិងខេត្តនានាគេសែនសរសើរនិងសម្រស់ដល់ត្រកាលរបស់គូទាំងពីរស្រីចេតនាប្រដាប់ដោយសម្លៀកបំពាក់យ៉ាងល្អប្រណិតកំពុងតែឈរញញឹមទទួលភ្ញៀវយ៉ាងរីករាយជាមួយគូស្នេហ៍គេទាំងពីរអ្នកបណ្ដើរគ្នាដែលមាននមិញធារាដើរជាមួយផងនរៈនាំភរិយាសម្ដៅទៅកាន់តុភ្ញៀវពីមួយទៅមួយដើម្បីទទួលពរជ័យសិរីសួស្តីទៅដល់តុពិសេសមួយគឺជាតុរបស់លោកមន្តេតធារានិងពួកថៅកែគន់ឯទៀតដែលទៀតមន្តេតនិយាយចំអន់ថាណារ៉ាឌីក្រែងឯងថាអញនឹងចង្រៃហើយអូនចេតនាក៏ជាស្រីចង្រៃមកបំបែកស្នេហាឯងនឹងរាំងស្អីចុះឥឡូវឯងវាចង្រៃអីដែរក៏ប្រកាច់ប្រកិនមកការជាមួយប្អូនស្រីចង្រៃរបស់អញរ៉ាឌីសាច់ញញឹមតែគេមិនព្រមចាញ់ក៏សួរសំដីទៅវិញមកពីឯងចង្រៃនឹងហើយបានជាដោយមកទាំងអញឲ្យចង្រៃតាមដែរនៅកែបមានតិចថ្ងៃឯណារហូតដល់ជប៉ុនហើយអារុចង្រៃនឹងនៅតែតាមស្អិតណាហាហាភ្ញៀវទាំងឡាយនាំគ្នាសើចយ៉ាងសប្បាយរីករាយពិធីមង្គលការប្រព្រឹត្តទៅយ៉ាងអធិកអធមរហូតដល់ចប់សពគ្រប់នៅម៉ោង1អាធ្រាត្រក្រោយពីរៀបការបានមួយខែរ៉ាឌីប្រុសស្នេហ៍របស់ចេតនាទៅថតកុនរឿងស្នេហាតែមួយរបស់ខ្ញុំជាបង្ហាយគេសម្រេចចិត្តឈប់ថតកុនទៀតហើយប្រុសសង្ហាចាប់ការងារជាវិស្វកររបស់គេវិញសពថ្ងៃគេខ្លាយទៅជាប្រធានរោងចក្រនិងសហគ្រាសដែលជាគេមរតករបស់ឪពុកម្ដាយរបស់គេវិញហើយគូស្នេហ៍ទាំងពីររស់នៅយ៉ាងសុខដំរមនាប្រកបតដោយសុភមង្គលយ៉ាងស្រស់ត្រកាលដោយផ្ការីកនានិទាខារតៅចាប់ដោយបរិបូរណ៍